បាទសួស្តីបងប្អូនទាំងអស់ដែលមានបំណងចង់សិក្សាភាសាអង់គ្លេសហើយដែលបានតាមដានក្នុង page របស់ខ្ញុំគឺ Learning Center ឬក៏ YouTube Chantha Khem នេះចឹងឥឡូវយើងចូលដល់មេរៀនទី9 lesson 9 lesson 9យើងនឹងរៀនអំពីពាក្យថា knock off ចឹងពាក្យ knock off នេះនៅក្នុងភាសាអង់គ្លេសមានន័យយ៉ាងម៉េចហើយគេប្រើប្រាស់យ៉ាងណាអញ្ចឹងគឺមានការនិយមប្រើជារៀងរាល់ថ្ងៃដូចជានៅកន្លែងធ្វើការហ្នឹងហើយគេនិយមប្រើពាក្យនេះណាអញ្ចឹងយើងរៀនទាំងអស់គ្នាទៅគេលោកគេនិយាយទៅយើងស្ដាប់អត់បានណាអូខេអញ្ចឹង knock off or knock off something យើងអាចប្រើពាក្យថា knock off ឬមួយក៏ knock off something នេះមានថាអ្វីមួយយើងដាក់នៅកណ្ដាលនេះក៏បាននេះ knock something off ក៏បានដែរចឹងមានន័យថាពាក្យថា knock off នេះមានន័យថា to stop doing something មានថាឈប់ធ្វើអីមួយណា to stop doing something ឈប់ធ្វើអីមួយនេះ something especially work ជាពិសេសគឺតកតងទៅនឹងការងារ work នេះការងារ especially នេះគឺជាពិសេស especially work ជាពិសេសគឺតកតងទៅនឹងការងារហើយអញ្ចឹងពាក្យ knock off នោះអត្ថន័យទី1របស់វានៅពេលនេះគឺមានថាឈប់ធ្វើអីមួយជាពិសេសគឺអ្វីដែលតកតងទៅនឹងការងារបាទខ្ញុំមកជាឧទាហរណ៍ example would you like to knock off 1 hour earlier today ចឹង would you like to នេះតើអ្នកចង់ឃើញទេ 1 hour earlier នេះមានថា1ម៉ោងមុនមិនចឹងណា today ថ្ងៃនេះ would you like to knock off 1 hour earlier today តើអ្នកចង់ឈប់ធ្វើការងារ1ម៉ោងមុនទេថ្ងៃនេះឃើញទេ would you like to knock off 1 hour early today តើអ្នកចង់ឈប់ធ្វើការងារ1ម៉ោងមុនទេថ្ងៃនេះឃើញទេចឹងសំណួរគេសួរចឹងណា Okay one more what time នេះម៉ោងប្រហែល what time do you knock off work គេថាម៉ោងប្រហែលអ្នកឈប់ធ្វើការងារឃើញទេ work ការងារ knock off work ឈប់ធ្វើការងារចឹងម៉ោងប្រហែលអ្នកឈប់ធ្វើការងារឃើញទេបងប្អូនចឹង we knock off work at 3 p.m. yesterday បាទឧទាហរណ៍មួយទៀតណាថាពួកយើងបានឈប់ធ្វើការងារនៅម៉ោង3រសៀលកាលពីម្សិលមិញ yesterday ឃើញទេ we knock off work at 3 p.m. yesterday កាលពីម្សិលមិញពួកយើងឈប់ធ្វើការងារនៅម៉ោង3រសៀល3 p.m. ម៉ោង3រសៀលអញ្ចឹងបកប្រែមកថាឈប់ឃើញទេបងប្អូនone more the sooner the project can be knocked off sooner នេះមានថាកាន់តែឆាប់ឬក៏ឆាប់ជាង project នេះមានថាគម្រោងការឬគម្រោងដែលយើងកំពុងធ្វើនេះ can be knocked off the happier នេះមានថាសប្បាយចិត្តជាង customer នេះមានន័យថាអតិថិជនអញ្ចឹង the sooner the project can be knocked off the happier the customer វាថាបើគម្រោងការហ្នឹងត្រូវបានយើងធ្វើឲ្យកាន់តែលឿនឬក៏បញ្ចប់កាន់តែលឿនអតិថិជនកាន់តែសប្បាយចិត្តឃើញទេអញ្ចឹងយើងអាចថាបញ្ចប់ knock off ក្នុងពេលនេះណាបញ្ចប់ឬក៏បញ្ឈប់មានថាបង្ហើយហ្នឹងឬក៏ថាបង្ហើយវាទៅណា the sooner the project can be knocked off the happier the customer កាលណាគម្រោងនឹងត្រូវបានយើងធ្វើចប់សពគ្រប់បានកាន់តែលឿនអតិថិជនកាន់តែសប្បាយចិត្តបាទហ្នឹងគឺ clear ហ្នឹងគេប្រើអញ្ចឹងហ៎អានេះមានថាខ្មែរយើងច្រើនបកថាកាន់តែណាគេកាន់តែអ្វីមួយដែលវាអានេះកាន់តែលឿនអានេះកាន់តែសប្បាយយ៉ាងទៅអញ្ចឹង clear ហ្នឹងបងប្អូនមើលអាហ្នឹងវាមានវិធីសាស្ត្រប្រើប្រាស់ clear ហ្នឹងច្រើនថែមទៀតខ្ញុំអាចរៀននៅមេរៀនណាមួយណាអញ្ចឹងយើងតាមដានប៉ុណ្ណឹងឥឡូវខ្ញុំបន្តទៅទៀតតកតងទៅនឹងពាក្យថា knock off នេះវាអត់តាន់ចប់ត្រឹមប៉ុណ្ណឹងទេបាទចឹង knock off មួយទៀតបាទ knock off មួយទៀតនេះគឺខ្ញុំទៅសេ knock off something or knock something off knock something off or knock off something ឃើញទេចឹងវាមានពីរអត្ថន័យ number 1 and number 2ចឹងអត្ថន័យទី1និងអត្ថន័យទី2របស់វាចឹងកាលណាយើងដាក់ពាក្យ something នេះនៅខាងក្រោយផុតឬនៅកណ្ដាលនេះចឹងពាក្យ knock off ហ្នឹងមានន័យយ៉ាងម៉េចមួយទៀតបាទន័យមួយទៀតមានន័យថា to complete something quickly and without much effort ចឹងមានន័យថាបញ្ចប់ឬក៏បង្ហើយ
អ្វីមួយបានយ៉ាងលឿនមានថាធ្វើអ្វីមួយឲ្យចប់សពគ្រប់បានយ៉ាងលឿនហើយ complete នេះមានថាចប់សពគ្រប់អញ្ចឹងយើងបញ្ចប់កិច្ចការបានយ៉ាងលឿន and without much effort អញ្ចឹង without នេះដោយមិនហៅថាដោយមិនមានអញ្ចឹងណាអញ្ចឹង much effort មានថាការខិតខំប្រឹងប្រែង much នេះច្រើនអញ្ចឹងដោយមិនចាំបាច់ខិតខំប្រឹងប្រែងខ្លាំងទេឃើញទេចឹងមានថាពាក្យ knock off នៅពេលនេះមានន័យថាអ្វីមួយដែលយើងធ្វើបានយ៉ាងឆាប់រហ័សហើយដោយមិនបាច់ប្រឹងប្រែងទេឃើញទេធ្វើធម្មតាប៉ុន្តែអាចហើយបានយ៉ាងលឿនអាហ្នឹងក៏គេយកពាក្យ knock off ហ្នឹងយកមកប្រើដែរអត្ថន័យវាអញ្ចឹងយើងធ្វើអីមួយបានយ៉ាងលឿនដោយមិនបាច់ប្រឹងណា example ឧទាហរណ៍ she knocks off 5 parts per hour ចឹង 5 part នេះមានថាបើជាបំណែកឬជារបស់របរដែលគេផលិតវិញមានថាវាចំនួន5ឧទាហរណ៍ថាគេធ្វើផ្នែកឡានឬក៏ផ្នែកយន្តហោះអញ្ចឹងទៅគាត់ធ្វើបាន5មកគាត់ធ្វើបានចំនួន5ហ្នឹងហើយគាត់ធ្វើបានចំនួន5យើងឧទាហរណ៍ថាឥឡូវផលិតចានមួយចឹងចុះអញ្ចឹងក្នុង1ម៉ោងនេះ per hour នេះមានថាក្នុងរយៈពេល1ម៉ោងគាត់អាចធ្វើចានបាន5ចឹងបាទនេះ part នេះមានន័យថាផ្នែកបំណែកនៃគ្រឿងយានយន្តនៃមួយចឹង she knocks off 5 parts per hour តែក្នុងរយៈពេល1ម៉ោងទេនាងអាចធ្វើ part បាន5ដោយមិនបាច់ខំប្រឹងប្រែងទេឃើញគាត់ធ្វើតាមធម្មតាមានថាតែក្នុងរយៈពេល1ម៉ោងទេនាងអាចធ្វើ part ហ្នឹងបានធ្វើបំណែកហ្នឹងបានរហូតដល់ទៅ5បំណែកឬបានរហូតដល់ទៅ5គ្រឿង5របស់ហ្នឹងដោយមិនបាច់ខិតខំប្រឹងប្រែងទេឃើញទេបាទអញ្ចឹងមានថាគាត់ជំនាញណាOkay, one more. I guarantee I'll be able to knock those off by 5 o'clock. បាទ guarantee នេះវាថាធានាខ្ញុំធានាថា I'll be able to ខ្ញុំនឹងមានលទ្ធភាពណា I'll be able to ខ្ញុំនឹងមានលទ្ធភាព knock those off មានថាធ្វើរបស់ទាំងនោះឲ្យហើយ those នេះគឺជំនួសឲ្យអ្វីមួយដែលគេចង់លើកយកមកនិយាយណាកិច្ចការដែលគេចង់លើកយកមកនិយាយknock those off ណានឹងធ្វើរបស់ទាំងនោះឲ្យហើយ by 5 o'clock នៅម៉ោង5ឃើញទេអញ្ចឹងគាត់ធានាថាតែម៉ោង5ហ្នឹងគាត់ធ្វើរបស់ទាំងអស់ហ្នឹងហើយឃើញទេដោយមិនបាច់ខិតខំប្រឹងប្រែងឯខ្លាំងទេគាត់អាចធ្វើហើយនៅម៉ោង5បាទអញ្ចឹងបងប្អូនមើលពាក្យថា something នៅពេលនេះ something នៅពេលនេះនៅកន្លែងនេះបងប្អូនឃើញ knock off 5 part អញ្ចឹងអា5 part ហ្នឹងគឺ something នេះឃើញ5 part នេះគឺ something អញ្ចឹង something នេះគឺយើងយកជំនួសអ្វីដែលជាវត្ថុណាយកមកជំនួសអញ្ចឹងនៅកន្លែងនេះគេជំនួសដោយពាក្យ 5 part knock off 5 part មានថា knock off something នេះឃើញទេបាទដល់ពេលនេះ I guarantee I'll be able to knock those off អញ្ចឹង those ទៅពេលនេះបងប្អូនមើលកន្លែងនេះឃើញយើងដាក់នៅចន្លោះកណ្ដាលរវាង knock ហើយនិង off នេះអញ្ចឹង those ទៅពេលហ្នឹងគឺ something នេះ those ហ្នឹងគឺជាអ្វីដែលគេនិយាយយកមកជំនួសរបស់ដែលគេធ្វើហ្នឹងបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនអាចយល់ណាពាក្យថា knock off នៅពេលនេះគឺបកប្រែថាអាចធ្វើអ្វីមួយហើយយ៉ាងលឿនដោយមិនបាច់ប្រឹងប្រែងនឹងអត្ថន័យរបស់វាប៉ុណ្ណឹងឃើញទេអូខេ go to number 2បាទអត្ថន័យ number 2នៃពាក្យ knock offមានន័យថា to reduce the price or value of something reduce នេះមានថាទម្លាក់ឬកាត់បន្ថយមានថាកាត់បន្ថយតម្លៃ price តម្លៃ or value of something ណាកាត់បន្ថយតម្លៃអ្វីមួយ value នេះក៏តម្លៃដែរមានថាឧទាហរណ៍របស់ហ្នឹងវាមានគុណតម្លៃប៉ុណ្ណាឥឡូវហ្នឹងគេកាត់បន្ថយវាដូចមកអាវហ្នឹងមានតម្លៃប៉ុណ្ណាឥឡូវហ្នឹងគេតម្លាក់វាមកនៅត្រឹមប៉ុណ្ណេះណាឧទាហរណ៍ they knock off $70 because of a couple of scratches ចឹងគេបានបញ្ចុះតម្លៃ$70ឃើញទេចឹង reduce the price ចឹង knock off នៅពេលនេះយើងបកប្រែថាបញ្ចុះតម្លៃគេបានបញ្ចុះតម្លៃ knock នេះហេតុអីបានបងប្អូនឆ្ងល់ហេតុអីបានវាមាន ed ចឹងគេប្រើនៅក្នុង past tense គឺនៅក្នុងអតីតកាលអញ្ចឹងយើងត្រូវថែម ed នេះឲ្យវាណាអាហ្នឹងបងប្អូនអត់យល់អាហ្នឹងដល់យើងរៀនពីកាលទៀតបាទបងប្អូនណាដែលគាត់ធ្លាប់រៀនហើយគាត់យល់បានណាអញ្ចឹង they knock off $70គេបានបញ្ចុះតម្លៃ$70 because of
a couple of scratch because of នេះដោយសារតែ a couple of នេះមានថា2 3 a couple of scratches ដោយសារតែវាដាច់2 3កន្លែងឬក៏ដោយសារតែវាមានស្កូត2 3កន្លែងខ្ញុំឧទាហរណ៍ថាបើសិនបោកកៅអៅមួយយើងចោះចឹងទៅវាមានស្នាមដាច់ដោយអីចឹងទៅអញ្ចឹងគេបញ្ចុះតម្លៃគេបញ្ចុះតម្លៃឧទាហរណ៍ថាអាវវាមានបើអាវដាច់មកកុំណាតិចណាប៉ុន្តែឧទាហរណ៍ថាឥឡូវវាលេះធ្នេលេះអីចឹងចោះឬមួយថារបស់ហ្នឹងវាមានឆ្កូតមានឆ្កូត scratches ហ្នឹងមានថាស្នាមឆ្កូតចឹងដោយសារតែមានស្នាមឆ្កូតហ្នឹងចឹងគេបញ្ចុះតម្លៃឲ្យ$70ឃើញទេបាទ couple នេះជាងច្រើនបកថា2ណា2ហើយច្រើនបកថា2 3ណាគឺ2តាមពិត2 a couple នេះ a couple of scratches ណា couple of scratches ដោយសារតែមានស្នាមឆ្កូត2កន្លែងOne more, can you knock 10,000 off? Can you knock 10,000 off? Okay, 10,000 នេះ 10,000 នេះគឺនេះ something នេះឃើញទេ something នេះ 10,000 off គេថា knock something off ហ្នឹងឃើញ Can you knock 10,000 off? តើអ្នកអាចបញ្ចុះតម្លៃ$10,000 បានទេ It's too expensive វាថ្លៃពេកអានេះយើងឧទាហរណ៍យើងទិញឡានមួយយើងចុះឬក៏ទិញផ្ទះមួយ$30,000អីចឹងមកយើងសុំគេថា Can you knock 10,000 off ឃើញទេ Can you knock 10,000 off It's too expensive តែអ្នកអាចចុះតម្លៃ$10,000បានទេព្រោះវាថ្លៃពេកណា too expensive ថ្លៃពេក expensive ថ្លៃ too expensive ថ្លៃពេកឃើញទេបាទ too expensive ចានេះគឺ they knock off $70 នៅពេលហ្នឹងគឺនេះ something នេះបងប្អូនគេ knock something off knock off $70ចឹងអា$70នៅឡើយនេះគឺ something នេះយើងយកមកជំនួសបាទអញ្ចឹងខ្ញុំអានភាសាទៀតឲ្យស្ដាប់ they knocked off $70 because of a couple of scratches ឃើញទេគេបានបញ្ចុះតម្លៃចំនួន$70ដោយសារតែវាមានស្នាមពីកន្លែង Can you knock 10,000 off តើអ្នកអាចបញ្ចុះតម្លៃ$10,000បានទេ It's too expensive វាថ្លៃពេកណាវាថ្លៃណាស់Okay, go to the next slide យើងបន្តទៅមួយទៀតបាទជានេះជា slide ចុងក្រោយហើយនៃ knock off ប៉ុន្តែខ្ញុំឲ្យបងប្អូនស្គាល់អានេះដែលគេនិយមប្រើមែនទែននិយមនិយាយមែនទែន knock it off ចឹងគេនិយមប្រើណាស់នៅនេះហើយយើងជាពិសេសអ្នកមកដល់អាមេរិកដំបូងយើងក៏ឮសូរគេនិយាយមិនដឹងថាគេនិយាយពីស្អីទេហ្នឹងហើយចឹង knock it off ចឹង knock it off នេះមានន័យថាម៉េចមានន័យថា used to tell somebody SB នេះគឺ somebody អក្សរកាត់ត្រូវបានគេប្រើប្រាស់សម្រាប់ដើម្បីប្រាប់នរណាម្នាក់ត្រូវបានគេប្រើប្រាស់ដើម្បីប្រាប់នរណាម្នាក់ to stop making a noise ណា to stop making a noise ថាឲ្យឈប់ឡូឡាឲ្យឈប់បន្លឺសំឡេងអញ្ចឹងណា or annoying you ឬមួយក៏នរណាម្នាក់ហ្នឹងធ្វើឲ្យអ្នកមួម៉ៅធ្វើឲ្យអ្នកមិនសប្បាយចិត្ត annoy នេះមានន័យថាធ្វើឲ្យមួម៉ៅធ្វើឲ្យមិនសប្បាយចិត្តអីចឹងទៅអញ្ចឹងឧបមាថានរណាម្នាក់ធ្វើឲ្យយើងមួម៉ៅនរណាម្នាក់ធ្វើឲ្យមានសំឡេងរំខានអញ្ចឹងយើងចង់ប្រាប់គេថាឲ្យគេឈប់តើភាសាអង់គ្លេសគេថាម៉េចបាទអញ្ចឹងស្រួលបងប្អូនប្រើពាក្យហ្នឹងមក knock it off ឃើញទេ knock it off មានថាយើងប្រាប់គេឲ្យឈប់ឡូឡាប្រាប់គេឲ្យឈប់រំខានបាទ example ខ្ញុំមានឧទាហរណ៍4ឲ្យមើលណាមានឧទាហរណ៍4មើលនេះបញ្ចេញអានេះបន្តិចជាមួយវានេះពេកជាប់បាត់ Okay knock it off It's too loud for me to concentrate ឃើញទេ to concentrate knock it off It's too loud It's too loud នៅពេលនេះមានន័យថាវាលឺខ្លាំងពេក too នេះពេកខ្មែរយើងបាទ loud នេះមានន័យថាលឺខ្លាំង for me សម្រាប់ខ្ញុំ to concentrate ដើម្បីផ្ដោតអារម្មណ៍ណា concentrate នេះគឺផ្ដោតអារម្មណ៍អញ្ចឹងមានថាឈប់ទៅនៅឈប់ឡូឡាទៅសំឡេងនឹងលឺខ្លាំងណាស់ខ្ញុំមិនអាចផ្ដោតអារម្មណ៍ធ្វើអីមួយបានទេឃើញទេខ្ញុំមិនអាចផ្ដោតអារម្មណ៍ធ្វើអីមួយបានទេដោយសារតែសំឡេងលឺខ្លាំងពេក so knock it off គឺឈប់ទៅណានាំនេះឈប់ឡូឡាទៅអញ្ចឹងកន្លែងហ្នឹង knock it off នៅកន្លែងយើងអាចបកថា
chụp lô la rồi thấy nhé chẳng cả dương cho dễ bị ấy knock it off nó cứ cái bỏ tao chẳng thấy nhé nhà chứ chụp lô la từ sầm lên lư khăng nè it's too loud khi mình ai ở đo đào ram theo ca nghe bán này thấy bà bốn okay one more knock it off kids mà lại không mình về nhà á không mình về nhà vô lại kia về ấy kia tới nhưng bàថាknock it off kids your mom doesn't feel good thấy nhé mai là bạn nhé còn mình sử dụng thế doesn't feel good feel này ram good này là doesn't feel good mới thà áp sử dụng mai là bạn nhé mình sử dụng thế knock it off kids chụp lên rồi thấy nhé chẳng cái lại này anh bảo thà chụp lên từ chụp lô la từ chẳng mà không lên cái lại bên đây thà chụp lên và không về lô la về sai chơi giả trai chỉ chụp kia mê thà oi về chụp sai oi về chụp kia từ okay if you don't knock it off now I'll turn off the TV TV điประสนะดันเนี่ยมันชบอะไรนี่เต๊กยมบัดทีวีจ่ายล่ะอย่างเงี้ย if you don't knock it off now I'll turn off the TV ดันเนี่ยมันชบอะไรนี่เต๊กยมบัดทีวีจ่ายล่ะบ่าจังเมรีนี่ปนังมาโบนะนั่นไงกูนเบบีนี่กี่เจจ่าจ้ะบ่าจังยังจูบគ្នាปนังใจសង្ឃឹមថាបងប្អូនយល់បើមិនយល់ទេអាចផ្ដល់ជា comment អីយ៉ាងម៉េចយ៉ាងមកបានអរគុណ